អស់រយៈពេលជាច្រើនទសវត្សរ៍បណ្ដាប្រទេសដែលអះអាងថាជាជើងឯកពិភពលោកនៃលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបានគាំទ្ររបបខ្មែរក្រហមក្នុងការប្រឆាំងនឹងរាជរដ្ឋាភិបាលនិងរដ្ឋាភិបាលរបស់ខ្ញុំនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះសិទ្ធិមនុស្សត្រូវបានគេប្រើប្រាស់ជាឧបករណ៍នយោបាយដើម្បីព្រួលរំលំរាជរដ្ឋាភិបាលកម្ពុជាដែលជាប់ឆោតតាមបែបប្រជាធិបតេយ្យនិងស្របច្បាប់ជាក់ស្ដែងបដិវត្តន៍ពណ៌មួយត្រូវបានប៉ុនប៉ងធ្វើឡើងដើម្បីព្រួលរំលំរាជរដ្ឋាភិបាលដឹកនាំដោយគណៈបព្វជិជនយុគមិញនៅក្នុងការប្រជុំគណៈអចិន្ត្រៃយ៍ខ្ញុំក៏បានលើកពីបទពិសោធន៍នៃបដិវត្តន៍ពណ៌ដែរបដិវត្តន៍ពណ៌អាចធ្វើបានថ្មីថ្មីនេះគេធ្វើនៅប្រទេសបង់ក្លាដេសហើយគេចង់មកបំផ្លាញនៅកម្ពុជាក៏ប៉ុន្តែគេត្រូវទទួលស្គាល់ថានៅទីនេះយើងខ្ញុំបានស្គាល់វិធីសាស្ត្រនៃក្រុមបដិវត្តន៍ពណ៌រួចស្រេចទៅហើយពួកគេមិនធ្វើរដ្ឋប្រហារព្រោះរំលំទៀតទេមិនគាំទ្រការព្រួលរំលំតាមបែបរដ្ឋប្រហារទេប៉ុន្តែគេប្រើបដិវត្តន៍ពណ៌ជំនួសវិញតាមរយៈវងមនុស្សព្រួលរំលំប៉ុន្តែមុនដំបូងគេត្រូវអាព្យាកិតបរិយាកម្មកម្លាំងប្រអាវុធនិងរដ្ឋបាលស៊ីវិលសម្រាប់យើងខ្ញុំនៅទីនេះដើម្បីទប់ស្កាត់បដិវត្តន៍ពណ៌អនុញ្ញាតឲ្យមានការអាព្យាកិតរវាងបកនយោបាយនិងបកនយោបាយប៉ុន្តែកម្លាំងប្រអាវុធនិងរដ្ឋបាលស៊ីវិលជាឧបករណ៍របស់រដ្ឋมันអាចអាព្យាកិតបានទេมันអាចអាព្យាកិតបានទេដូច្នេះគេក៏មិនអាចធ្វើអ្វីយើងបានដែរយើងត្រូវឆ្លៀសវៃនៅក្នុងការគ្រប់គ្រងស្ថានភាពព្រោះវាមានតម្លៃបំផុតបើមិនដូច្នោះទេឈាមនឹងត្រូវហូរប្រទេសរបស់យើងនឹងត្រូវបែកបាក់សាជាថ្មីប្រកទៀតដូច្នេះយើងមិនញញើតដៃជាមួយនឹងការប្រើប្រាស់នៅវិធានការទាំងឡាយដើម្បីទប់ស្កាត់នៅបដិវត្តន៍ពណ៌នោះទេ